បងប្អូនតូចទេនេះណាតែតាន់អ្នកដែលគាត់មានបញ្ហាមុខក្រហមសរសៃក្រហមមុខគាត់ងាយប្រតិកម្មងាយរោលលាបអីបន្តិចទៅរោលហើយអ្នកដែលគាត់មានស្នាមមុនក្រហមក្រហមអីបងប្អូនប្រើជាមួយនឹង Exome Gel នេះអានេះគឺជាផលិតផលមួយដែលខ្ញុំ recommend ទៅបងប្អូនខ្ពស់ដែលបងប្អូនមានបញ្ហាដែលខ្ញុំរៀបរាប់ខាងលើអំបញ្ញមិញហើយបើសិនជាបងប្អូនខ្លះវិញគាត់ចង់បានស្បែកមុខភ្លឺថ្លាលោងបងប្អូនប្រើជាមួយនឹង Exome Gel នេះគឺទទួលបានផលលឿនក្នុងរយៈពេល5ថ្ងៃទៅ10ថ្ងៃបងប្អូននឹងឃើញបញ្ហាបងប្អូនដែលខ្ញុំនិយាយមិញហ្នឹងគឺបានល្អមែនទែនតែម្ដងហើយផលិតផលមួយនេះចេញពី clinic ថែរក្សាសម្ផស្សដោយផ្ទាល់អញ្ចឹងអ្វីដែលខ្ញុំណែនាំជូនបងប្អូនបងប្អូនប្រើហើយដោយទំនុកចិត្តមិនភ័យព្រួយខ្លាចខូចស្បែកឬក៏មិនភ័យព្រួយខ្លាចលាបទៅមានបញ្ហាហើយបើសិនជាបងប្អូនមានបញ្ហាក្នុងករណីណាមួយដែលបងប្អូនប្រើប្រាស់ពី clinic ទៅគឺយើងមានអ្នក consult ជូនបងប្អូនរហូតដល់បងប្អូនទទួលបានជោគជ័យក្នុងការប្រើប្រាស់ជាមួយនឹងផលិតផលអញ្ចឹងបើសិនជាបងប្អូនចង់បានជាមួយនឹង Exome Gel នេះបងប្អូនអាចសាកសួរព័ត៌មានពាក់ព័ន្ធជាមួយនឹងស្បែកជាមួយនឹងអ្នកជំនាញនៅក្នុង chat ហើយបើសិនជាបងប្អូនចង់បានវាទេអាចជាទិញនៅតាមលេខទូរស័ព្ទខាងក្រោមនេះបានដូចគ្នាអញ្ចឹងបើសិនជាបងប្អូនកំពុងតែជួបជាមួយនឹងបញ្ហាដែលខ្ញុំរៀបរាប់មិញមិញបងប្អូនអាច chat មកលើនេះមកយើងមានតម្លៃពិសេសជូនបងប្អូនទៀត OK អរគុណ។